cô xôm chấm ran po nhiều nhiệt bột bọt sạt đang nông nâng cào bật tê ngày ní cứ thì bầm bấy khai mẹ cara cho nam pi pon mà phi bầm mùi trong cái nào mà phi xôm thay âm nọ cún trong phố shop và chun từng để luôn ở xã hội Americ nô phong đá cứ nhôm chem sang yên có nâng bong phôn hay nhôm chem sờ ví con quạt trên nẹp nhà tháp đi ca màu trong là pháp hiệp hay nhôm sợi quạt ban promo về chay bong phôn nhiệt bật thua từng tiền á nơi quạt lục ta học làสรุปទាំងអស់គឺចំនួន39គ្រួសារហើយចំនួនទឹកប្រាក់ហ្នឹងគឺ$1200សហរដ្ឋអាមេរិកហើយបច្ច័យដែលញោមសារិអ្នកជាអ្នកប្រមូលនោះគឺបាន$550ហើយនឹងតាមរយៈញោមឆែមសាំងអៀនញោមឆែមសវីញោមឆែមអ៊ួនហ្នឹងគឺបាន$650បងបូកសរុបបញ្ចូលទៅស្មើនឹង$1200សហរដ្ឋអាមេរិកបងសូមថ្លែងអំណរអគុណចំពោះញោមឆែមសាំងអៀននិងភរិយាព្រមទាំងកូនចៅរស់នៅសហរដ្ឋអាមេរិក$200ញោមឆែមសវីនិងស្វាមីព្រមទាំងកូនចៅ$100ញោមឆែមសាំងអ៊ួនព្រមទាំងកូនចៅ$100ញោមឈុំឆៃនិងកូនចៅ$100ញោមលឹមលីហេងនិងកូនចៅ$30ញោមខៀវិនហៅញោមជា$30ញោមពៅរស់និងកូនចៅ$20ញោមសុតថងនិងកូនចៅ$20ញោមសារឿមនិងកូនចៅ$25ញោមកើតកិននិងកូនចៅ$25នេះគឺតាមរយៈញោមសាំងអៀនណាសរុបទៅ$650ហើយតាមរយៈញោមសារិដែលបានចូលរួមទិញអង្គជូនបងប្អូនភាសិតនៅវត្តព្រិចពោះគឺទាំងអស់11ញោមសារ៉ុំហ៊ុយនិងគ្រូសា$50 12ញោមនាយឆាយក្រុមគ្រួសារ$50 13ញោមឧបាសិកាធឿមនិងកូនចៅ$50 14ញោមឈួនឆេងគឹមនិងកូនចៅ$45 15ញោមសម្រានសាណាម$35 16ញោមសារិប្រាឌិតដិត$35 17ញោមរចនាណារ៉ននិងកូនចៅ$20 19សត្យាម៉ក់និងកូនចៅ$20ណាវាញោមវាចា19ញោមវាចាក្រុមគ្រួសារ$20 20ញោមកុសលឆាលីនិងកូនចៅ$20 21ឧបាសិកាសុនដារីនិងកូនចៅ$20 22យាយលីសានិងកូនចៅ$20 23ញោមសួនសัตว์ក្រុមគ្រួសារ$12 24ញោមសូថេតទេវីនិងកូនចៅ$10 25ញោមគីវ៉ែននិងកូនចៅ$12 26ម៉ែអាញាញ់និងកូនចៅ$10 27ឧបាសិកាឃឹមនិងកូនចៅ$10 28បងថ្លៃនិតនិងកូនចៅ$10 29យាយយ៉ាននិងកូនចៅ$10 30យាយមុត$8 31នាងសែនសារ៉េមនិងកូនចៅ$5 32ញោម
ម្ដាយព្រះអង្គភិប$5 33ញោមស៊ីវនតាភិបនិងកូនចៅ$5 34ញោមនិតក្រុមគ្រួសារ$5 35យីឡុងនិងកូនចៅ$5 36នាងអ៊ុយនិងកូនចៅ$5 37យីណមនិងកូនចៅ$5 38បងលី$5 39បងកៅ$5នឹងគឺក្រុមញាតិពធัวនៅវត្តដុកតាហុកសហរដ្ឋអាមេរិកតាមរយៈញោមសរិគាត់ជាអ្នកប្រមូលថវិកាបច្ច័យបាទហើយថវិកាបច្ច័យនេះគឺខ្ញុំគណៈអាត្មាយកទៅសងថ្លៃសូឡា4គ្រាប់ហើយនឹងដី3ឡានបងសងទៅអស់ហើយបងមកសងថ្លៃសូឡានិងដីដែលធ្វើផ្លូវខាងគោកងាវបងណាបងខាងគោកងាវហ្នឹងចឹងទឹកប្រាក់ចំនួន$1200បងក្នុងឱកាសឆ្នាំថ្មី2026នេះខ្ញុំគណៈអាត្មាភាពសូមបួងសួងវត្ថុស័ក្តិសិទ្ធិគុណបរតនត្រ័យទាំង3គុណព្រះពុទ្ធពធព្រះសង្ឃទេវតា10000ចក្រវាលជួយបីបាច់ថែរក្សាញោមញាតិពធទាំងអស់ទៀតណាបងរស់នៅសហរដ្ឋអាមេរិកដែលគាត់តែងតែស្រឡាញ់រាប់អានប្រកេនបច្ច័យសម្រាប់កសាងនិងទំនុកបំរុងថ្លៃទឹកភ្លើងចង្ហាន់បច្ច័យ4ប្រសង់នៅក្នុងទឹកដីវត្តព្រៃពោះចឹងក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីវិបុលសុខគ្រប់ប្រការសូមទេវតាឆ្នាំថ្មីជួយថែរក្សាញោមប្រុសស្រីទាំងអស់ទេណាក៏ញាតិពធឲ្យជួបតែសេចក្តីសុខអាយុវែងយឺនយូរជាង100ព្រះវស្សាទៀតចឹងសូមចម្រើនពរញោមសម្រាប់ទឹកដីវត្តព្រៃខ្ពស់ហ្នឹងក៏មានការកសាងបន្តទៀត